ក្បាច់ទី7កំបាំងមេឆ្លងសមុទ្រកំបាំងមេឆ្លងសមុទ្រនឹងញុកត្រជាពេលលួចកណ្ដឹងមិនដូចគ្នាទេញុកត្រជាពេលលួចកណ្ដឹងគឺមានបំណងបោកប្រាស់អ្នកដទៃតែពេលដែលអនុវត្តទៅមិនបានសម្រេចបែរជានាំគ្រោះថ្នាក់ដល់ខ្លួនឯងទៅវិញចំណែកកំបាំងមេឆ្លងសមុទ្រគឺជាល្បិចដែលមានការរៀបចំគម្រោងការយ៉ាងល្អិតល្អន់មានទិសដៅច្បាស់លាស់ដើម្បីប្រឡែងលេងអ្នកដទៃកំបាំងមេឆ្លងសមុទ្រតាមសុភាសិតនិយាយថាឆ្លងផុតសមុទ្រនឹងក្លាយជាទេវតាគឺមានន័យបែបនេះឯងមនុស្សម្នាក់ពេលដែលត្រូវទទួលការគៀបសង្កត់ឬក៏ត្រូវក្នុងបរិយាកាសមិនអំណោយផលហើយមានបំណងដណ្ដើមយកភាពម្ចាស់ការផ្លាស់ប្ដូរពីគ្រោះកាចមកគ្រោះជាវិញនោះគឺងាយនឹងកើតមានគំនិតបែបកំបាំងមេឆ្លងសមុទ្រនេះណាស់ពីព្រោះល្បិចកលនេះគឺប្រើប្រាស់នៅពេលដែលត្រូវផ្លិចខ្លួនធ្វើប្រហែសតែមួយប្រព្រឹត្តភ្នែកប៉ុណ្ណោះហើយវាមិនប្រកាសជាមានការគម្រាមកំហែងឬផ្ដោតគ្រោះថ្នាក់ទៅផ្ទាល់ចំពោះគូសត្រូវនោះទេល្បិចនេះងាយស្រួលក្នុងការអនុវត្តហើយក៏ងាយទទួលផលផងដែរពិតមែនតែលទ្ធផលចុងក្រោយរបស់ល្បិចកំបាំងមេឆ្លងសមុទ្រនឹងញុកត្រជាពេលលួចកណ្ដឹងមិនដូចគ្នាតែគឺផ្ដើមចេញពីការបោកប្រាស់ដូចគ្នាកំបាំងបានសម្រេចមានន័យថាឆ្លងផុតសមុទ្រនឹងក្លាយជាទេវតាកំបាំងមិនបានសម្រេចប៉ុណ្ណោះនឹងក្លាយជាអណ្ដើកក្នុងស្នូកនិយាយពីឈិនខ្វាយដើម្បីអនុវត្តនយោបាយឲ្យស្ដេចស៊ុនកៅជូសារភាពក៏បានខ្លាញ់មិនឡំផ្លាកបញ្ជាមាសកោះហៅមេតបស្មោះត្រង់យាកហ្វៃឲ្យត្រឡប់មកវិញដោយសង្ងាត់គឺមានបំណងសម្លាប់មេតបតអង្គអាចនេះចោលដែលជាស្នាដៃកំបាំងមេឆ្លងសមុទ្រតែដោយអនុវត្តទៅលក្ខការមិនចិត្តបានធ្វើឲ្យប្រជារាស្ត្រក្តៅក្រហាយជាពិសេសនៅពេលដែលហានស៊ីជុងសួរថាយាកហ្វៃបានធ្វើរឿងស្អីខុសឈិនខ្វាយបានឆ្លើយថារឿងនេះប្រហែលជាពេលនោះហានស៊ីជុងក៏បានវែងមុខអាក្រក់របស់ឈិនខ្វាយភ្លាមដែលស្រែកថាប្រហែលជាអាចធ្វើឲ្យសត្រូវខ្លបខ្លាចព្រោះតែមួយឃ្លានេះឈិនខ្វាយកំបាំងមេឃមិនបានពាក្យ3ម៉ាត់ប្រហែលជាបានខ្លាចជាភ័ស្តតាងញុកត្រជាពេលលួចកណ្ដឹងទៅវិញទោះបីជានៅទីបំផុតឈិនខ្វាយបានរិះរោចមជ្ឈបាយអាចសម្រេចគោលបំណងរបស់ខ្លួនបានក៏ដោយតែក៏ត្រូវមនុស្សចំនួននោះជេរថាចោលក្បត់ជាតិគឺកំបាំងក៏មិនបានសម្រេចសមុទ្រក៏ឆ្លងមិនដល់ត្រើយអាស្រ័យហេតុនេះនៅពេលដែលអនុវត្តល្បិចកលនេះត្រូវពិនិត្យឲ្យបានច្បាស់លាស់ពិចារណាឲ្យបានដិតដល់ធ្វើឲ្យបានរហ័សអនុវត្តឲ្យជាក់លាក់បំផុតបានមិនដូច្នេះទេពិតជាស្រោចគុលហើយប្រវត្តិពិតក្នុងសម័យជុនឈីវរាជបុត្រចុងអឺនៃនគរជីនក្រោយពីត្រូវព្រះមេដាចុងនិរទេសប្រកាយជិញឆ្ងាយពីនគរក៏ត្រាច់ចរនៅខាងក្រៅហើយបានរៀបអភិសេកជាមួយបនាងឈីជាងបុត្រីនៃនគរឈីបានរស់នៅក្នុងជីវភាពដ៏សម្បូរនិងសុខសាន្តអ្នកដែលរត់ភៀសខ្លួនហែហមតាមព្រះអង្គមានមន្ត្រីធំធំចំនួន9នាក់ម្នាក់ម្នាក់មានទេពកោសល្យរៀងរៀងខ្លួនជានិច្ចការមិនភ្លេចពីបំណងរំដោះព្រះនគរវិញឡើយពួកគេគ្រប់គ្នាសុខចិត្តលះបង់ប្រពន្ធកូនស្រុកកំណើតហែហមមុខក្រោយគឺពិតជាភ្ញាក្តីសង្ឃឹមលើព្រះអង្គចុងអឺនេះឯងក៏ប៉ុន្តែ7ឆ្នាំបានកន្លងផុតទៅហើយព្រះជបុត្រចុងអឺដែលបានរស់នៅក្នុងបឹងសបិនយ៉ាងសុខស្រួលទាំងយប់ទាំងថ្ងៃទៅហើយនោះពុំបាននឹកដល់រឿងរំដោះព្រះនគរស្អីទៀតទេក្នុងចំណោមនោះមន្ត្រីម្នាក់ឈ្មោះចៅសាន់បាននិយាយទៅកាន់គ្នាគ្នាថាពួកយើងនៅសុខចិត្តលះបង់ខ្លួនមកតាមព្រះអង្គគោលបំណងសំខាន់គឺចង់ពឹងពាក់នគរក្រៅដើម្បីជួយរំដោះនគរយើងក៏ប៉ុន្តែមើលស្ថានភាពនគរឈៀនសប្តាហ៍នេះច្របូកច្របល់ខ្លាំងណាស់ដោះស្រាយតែបញ្ហាខ្លួនឯងមិនចេញផងមានកម្លាំងឯណាមកជួយពួកយើងជោគល្អគួរតែនាំគ្នាប្រញាប់ចាក់ចេញពីទីនេះទៅកាន់នគរផ្សេងទៀតដើម្បីរិះរោចមធ្យោបាយថ្មី
សម្រាប់គ្នាបែបនេះហើយពួកគេក៏នាំគ្នាសុំចូលគាល់ព្រះអង្គដើម្បីសុំព្រះយោបល់តែរងចាំរយៈពេល10ថ្ងៃទៅហើយនៅមិនទាន់បានជួបទៀតខួនស៊ីនមន្ត្រីម្នាក់ក្នុងចំណោម9នាក់ពិតជាទ្រាំលែងបានហើយក៏ពោពាក្យទាំងមួមកតើបែបនេះបានន័យថាម៉េចដើមឡើយយើងយល់ឃើញថាព្រះអង្គគឺជាព្រះអង្គដ៏អស្ចារ្យទើបសុខចិត្តលះបង់ប្រពន្ធកូនស្រុកកំណើតដោយមិនស្ដាយស្រណោះមិនគិតពីការនឿយហត់សោះបែបយ៉ាងរត់លូនហែហមតាមព្រះអង្គជានិច្ចដឹងអីពេលនេះព្រះអង្គនៅកំដរមហេសីគ្មានឃ្លាតមួយចំហៀនផ្លិចទាំងពួកយើងលែងខ្ចីអ្នកគ្នាពីរឿងព្រះនគរ7ឆ្នាំកន្លងផុតទៅហើយមិនឃើញព្រះអង្គមានសកម្មភាពអ្វីបន្តិចតរទៅសោះពេលនេះគ្រាន់តែសុំគាត់ព្រះអង្គរងចាំ10ថ្ងៃទៅហើយនៅមិនទាំងឃើញស្រមោផងតើបែបនេះអាចសម្រេចកិច្ចការធំបានដែរឬអីឬខុនស៊ីនិយាយបែបដាក់ក្រហាយហោគួយប្រញាប់ខាត់ទីនេះមិនមែនជាកន្លែងគួរនិយាយគ្នាទេសូមអ្នកទាំងអស់គ្នាមកតាមខ្ញុំនិយាយចប់ពួកគេក៏នាំគ្នាចេញតាមច្រកទ្វារខាងកើតទៅដល់កន្លែងមួយហៅថាចំការមនគឺជាព្រៃមនដែលដុះសុកទ្រុបក្រាស់ខ្មឹកស្ទើរតែមើលមិនឃើញពន្លឺថ្ងៃពួកគេនាំគ្នាអង្គុយដំកង់ចាងសាំងក៏ចាប់ផ្ដើមនិយាយតើរឿងនេះលោកម្ចាស់ហ៊ូមិនយល់បល់យ៉ាងណាដែរហ៊ូគួយតបបញ្ហាព្រះយបុត្រយាងឬមិនព្រមយាងចាក់ចេញពីនគរឈីវាជារឿងតខ្លួនរបស់ព្រះអង្គតែប៉ុណ្ណោះតែសំខាន់ទៅឬមិនទៅវាជារឿងរបស់ពួកយើងឲ្យតែពួកយើងសម្រេចគ្នាថាទៅរៀបចំផែនការឲ្យបានសមស្របប្រុងប្រៀបខ្លួនគ្រប់ពេលឲ្យបានល្អរងចាំតែព្រះអង្គយាងចេញមកគឺយាងព្រះអង្គចេញទៅបបបាញ់តែម្ដងឲ្យតែចេញផុតពីខ្លាំងទ្វារធំគឺចាប់បង្ខំព្រះអង្គឲ្យរួមដំណើរជាការស្រេចដល់ពេលនោះទោះបីជាព្រះអង្គមិនចង់យាងទៅក៏មិនកើតដែរអស់លោកគិតមើលតាមជោបាយនេះអាចទៅរួចទេព្រះអង្គប្រជុំទាំងមូលបានអង្គប្រជុំទាំងមូលបានយល់ព្រមគ្នាតាមគម្រោងការនេះហើយក៏នាំគ្នាចាក់ចេញតែក្តីរីករាយនឹកស្មានថាទីដ៏ស្ងាត់កំបាំងនេះពិតជាគ្មានអ្នកណាដឹងឡើយក៏ប៉ុន្តែជាសំណាងអាក្រក់របស់ពួកគេគឺនៅពេលដែលពួកគេកំពុងពិភាក្សាគ្នាយ៉ាងផុសផុលនោះរាល់កិច្ចពិភាក្សាទាំងអស់ត្រូវនារីបេះមូនជាង10នាក់ស្ដាប់ឮគ្មានចន្លោះពួកនាងនាងទាំងនោះគឺជាស្នំបម្រើរបស់ព្រះនាងឈីជាងថ្ងៃនេះពេលកំពុងតែបេះមូនស្រាប់តែឃើញមនុស្សមួយក្រុមដើរចូលមកអង្គុយតាមកង់ពិភាក្សាគ្នាពួកនាងក៏ឈប់បេះមូនហើយសងំលួចចាំស្ដាប់តែម្ដងពេលត្រឡប់ទៅវិញក៏បានយករឿងដែលឮទាំងអមាមានទូព្រះនាងឈីជាងគ្មានចន្លោះក្រោយព្រះសម្ដាប់ចប់ព្រះនាងក៏មានព្រះសុវណ្ណីព្រមានពួកនាងទាំងអស់នោះគុំនិយាយប្រទេសប្រាឲ្យសោះពិតជាគ្មានរឿងបែបនេះទេហើយក៏គ្មានរឿងបែបនេះកើតឡើងដែរមានព្រះសុវណ្ណីចប់ក៏បញ្ជាឲ្យសេនាចាប់ពួកនាងទាំងអស់ទៅឃុំខ្លួនក្នុងបន្ទប់សង្កាត់មួយពេលពាក់កណ្ដាលត្រៀតក៏ចាត់កម្លាំងទៅសម្រាប់ពួកគេចោលទាំងអស់ដើម្បីបំបាត់មាត់បន្ទាប់មកព្រះនាងក៏បានយករឿងនេះទៅទូលព្រះរាជបុត្រចុងអឺក្រាបទូលព្រះអង្គថ្ងៃនេះមន្ត្រីដែលហែហមតាមព្រះអង្គទាំង9រូបបាននាំគ្នាទៅប្រជុំពិភាក្សាគ្នាជាសម្ងាត់នៅឯចំការមនដែលមានដំណងយាងព្រះអង្គអាចារ្យចេញពីទីនេះទៅនគរផ្សេងប៉ុន្តែការពិភាក្សាទាំងនោះត្រូវពួកស្រីបម្រើបេះមនស្ដាប់ឮទូព្រះមង្គមខ្លាចពួកនោះបាត់មាត់មិនចិត្តនិយាយប្រដេះផ្ដាស់លេចឮទៅខាងក្រៅនាំសៅមកទូមង្គមក៏បានឲ្យសេនាសម្លាប់ពួកនាងទាំងអស់នោះចោលយកល្អព្រះអង្គគួរតែរៀបចំខ្លួនចេញដំណើរទៅជាមួយពួកគេទៅព្រះជាបុត្រព្រះសម្ដាប់ហើយក៏ជ្រួញចិញ្ចើមបន្តិចដកដង្ហើមឮសូរឃូឃូយ៉ាងវែងហើយមានព្រះបន្ទូលជីវិតមនុស្សគ្មានទៀមទីអ្វីក្រៅពីចង់បានរស់នៅដោយសុខសាន្តសុខស្រួលនោះទេចាំបាច់អីតែចង់រត់ទៅលិចហើយគេចទៅកើតនោះ
រឿងដែលបានកន្លងហួសឲ្យវាហួសទៅចុះចាំបាច់អីរំលឹកវាឡើងវិញពេលនេះការរស់នៅដោយសពថ្ងៃនេះយើងពេញចិត្តណាស់ទៅហើយយើងគិតថាយើងនឹងរស់នៅទីនេះជារៀងរហូតមិនទៅណាទៀតទេស្ដាប់ហើយព្រះនាងមានសុវណ្ណីតបទៅវិញយ៉ាងម៉ឺងម៉ាត់ព្រះអង្គព្រះជារាជជិញកំពុងតែរងចាំព្រះអង្គទៅដឹកនាំឬមួយក៏សូម្បីតែរាជបល្ល័ង្កក៏ព្រះអង្គមិនចង់បានដែរជួបគំនុំឈាមរបស់សាច់សាលោហិតឬមួយក៏ព្រះអង្គមិនចង់សងសឹកទុក្ខវេទនារបស់ព្រះជារាជឬមួយព្រះអង្គក៏មិនឈឺឆ្អែលផលប្រយោជន៍របស់នគរបានហើយបានហើយឈប់និយាយតទៅទៀតទៅព្រះរាជបុត្រខ្ញាតោងទ្រង់មានព្រះបន្ទូលយើងមិនចូលចិត្តពីសម្ដីទាំងអស់នេះទេហើយក៏មិនពេញចិត្តជីវិតរស់នៅដែលតែចោលបែបនេះដែរទីនេះជាផ្ទះរបស់យើងទោះចង់និយាយយ៉ាងណាក៏យើងមិនទៅណាដែរព្រឹកនេះមន្ត្រីទាំង9រូបបានសុំចូលគាល់ព្រះអង្គដើម្បីយាងព្រះអង្គចេញទៅបោះបាញ់តាមគម្រោងពេលនេះព្រះរាជបុត្រមិនទាន់ងើបពីផ្ទំផងកំពុងតែនៅនានាលើព្រះស្នែងយ៉ាងខ្ជិលច្រអូសឮថាពួកគេមកហើយសែនធន់ទ្រាំក្នុងប្រតិក៏រៀបបញ្ជាសេនាឲ្យទៅប្រាប់ថាថ្ងៃនេះមិនស្រួលប្រកាយមិនបានឲ្យចូលគាល់ទេឃើញសកម្មភាពលុឆ្នោះប្រនាងឈីជាងលួចជេរក្នុងពោះហើយក៏បានឲ្យអ្នកចំណិតទៅហៅហ៊ូគួយម្នាក់គត់ឲ្យចូលគាល់ដោយស្ងាត់ស្ងាត់កំបាំងក្នុងបន្ទប់សម្ងាត់ក្រោយដេញពួកសេនាឆ្វេងស្ដាំចេញអស់ទៅប្រនាងសាសួរពីបំណងដែលមន្ត្រីទាំងអស់មកសុំគាល់ព្រះអង្គហ៊ូគួយទូលក្រាបទូលប្រនាងជាធម្មតាកាលណាបើគ្មានកិច្ចការព្រះអង្គតែងសព្វតែយាងទៅបោះបាញ់កន្លែងនេះកន្លែងនោះព្រះអង្គដូចជាកម្របានចេញទៅណាស់ខ្លាចក្រែងនាំគ្នាបាក់ក្រែងនាំឲ្យអវយវៈទាំង4ចុះខ្សោយប៉ះពាល់ដល់វិជាគុណថែមទៀតផងទើបបានជាទូព្រះមង្គមមកយាងព្រះអង្គចេញទៅបោះបាញ់ម្ដងក្រៅពីនេះគ្មានបំណងអ្វីផ្សេងទៀតទេក្រាបទូលព្រះនាងឈីឈៀងញញឹមបន្តិចហើយមានចេតនាធ្វើឲ្យសំណួរចាក់ប្រធានគោដៅបោះបាញ់លើកនេះបំរុងទៅដល់ទីណានគរសុងនគរឈិនឬមួយក៏នគរឈូភ្នាក់ដោយត្រូវគិធៈមួយជើងហួគួយគិតក្នុងចិត្តហេតុអ្វីបានជាព្រះនាងសួរបែបនេះប៉ុន្តែនៅធ្វើរឹកជានឹងខឹងឆ្លើយថាបបបាញ់សัตว์មិនទៅឆ្ងាយដល់ម្លឹងពេកទេក្រាបទូលណាស់ហើយខ្ញុំជាអ្នកនិយាយទៅចោះព្រះនាងមានព្រះសវណ្ណីដែលមើងមកខ្ញុំដឹងថាអ្នកទាំងអស់គ្នាយកលេសយាងព្រះអង្គទៅបបបាញ់សัตว์ហើយក៏ឆ្លៀតឱកាសចាប់បង្ខំឲ្យព្រះអង្គយាងទៅតែម្ដងមែនឬមិនមែនឮសម្ដីប្រកាសបែបនេះពូគួយភ័យស្លន់ស្លោមិននឹងដោះសារបែបណារំពេចនោះស្រាប់តែព្រះនាងជាជាងើប្រកាយឆោតែក្តីហានខ្លាហើយមានព្រះសវណ្ណីមិនបាច់រឿងនេះរឿងនោះទេបញ្ហានេះខ្ញុំយល់ច្បាស់ណាស់សូមលោកម្ចាស់ហ៊ូទុកចិត្តចោះកុំភ័យខ្លាចអីសោះខ្ញុំពិតជាយល់ពីសន្តានចិត្តដ៏ស្មោះត្រង់របស់អ្នកទាំងអស់គ្នាចំពោះព្រះអង្គអ្វីដែលអ្នកទាំងអស់គ្នាបំរុងនឹងធ្វើនេះក៏ដើម្បីអនាគតព្រះអង្គហើយក៏ដើម្បីប្រជារាស្ត្រនៃនគរទាំងមូលផងដែរពីម្សិលមិញខ្ញុំបានក្រើនរំលឹកដល់ព្រះអង្គច្រើនលើកច្រើនសារហើយដែរតែព្រះអង្គដូចជាមិនភ្ញាក់រលឹកតតែសោះមាត់ណាក៏មានបន្ទូលថាមិនព្រមចាកចេញពីទីនេះជាដាច់ខានឬព្រះនាងមានព្រះសវណ្ណីបែបនេះហ៊ូគួយទើបធូរទ្រូងហើយវិចារឧត្តមគតិរបស់ព្រះនាងគួរឲ្យគោរពកោតសរសើរណាស់ព្រះនាងឈីជាងបន្តខ្ញុំនឹងថាទោះបីយ៉ាងណាមុននឹងក្រោយគង់ទៅអស់លោកត្រូវតែនាំព្រះអង្គយាងចេញពីនគរនេះដែរអញ្ចេះទៅចុះយប់នេះខ្ញុំរមមជ្ឈបាយបងអកស្រាព្រះអង្គឲ្យស្រវឹងរួចពួកអស់លោកនាំគ្នាចាត់ការយាងព្រះអង្គចេញទៅទាំងយប់តែម្ដងទៅតើយ៉ាងម៉េចដែរល្អដែរទេធ្វើបែបនេះល្អគឺវាល្អហើយក៏ប៉ុន្តែព្រះនាងណែ
គូគួយអល់អែកព្រះនាងមានព្រះសវណ្ណីកាកុំបាច់ជួយបារម្ភពីរឿងខ្ញុំអីដើម្បីព្រះអង្គអស់លោកគ្រប់គ្នាហ៊ានលះបង់ប្រពន្ធកូនស្រុកកំណើតតើខ្ញុំមិនអាចលះបង់អ្វីខ្លះដើម្បីស្វាមីទេឬព្រះអង្គគឺជាម្ចាស់នៃនគរជីងជារបស់រួមនៃប្រជារាជជីងតើហេតុអ្វីខ្ញុំត្រូវយកមកធ្វើជាកម្មសិទ្ធិផ្ដាច់មុខនោះបើដូច្នេះមែនប្រកាសជាធ្វើឲ្យមនុស្សជាច្រើនអស់សង្ឃឹមហើយពួកគួយពិតជារំភើបគ្មានវិចារនឹងខ្លែងព្រះនាងមានព្រះបន្ទូតបានហើយពួកអស់លោកទៅប្រុងប្រៀបរៀបចំឲ្យហើយទៅកំណើសោចសាញមើលតែមនុស្សស្រីពួកគួយក៏ត្រាបក្រាបបង្គំលាឲ្យប្រាប់គ្រប់គ្នាឲ្យបានដឹងចែកផ្លូវគ្នាធ្វើកិច្ចការដែលត្រូវធ្វើរៀងរៀងខ្លួនចៅសាននិងអ្នកដតីបានចាក់ចែងពីរាជធានីដែលស្ងាត់កំបាំងទៅរងចាំនៅខាងក្រៅហ៊ូគួយនិងខួនស៊ីនបានយកកូនរទេសទៅលាក់ទុកនៅឯមុខរាជដំណាក់រងចាំដំណឹងពីព្រះនាងឈីជៀងយប់នេះព្រះនាងបានរៀបចំពិធីជប់លៀងមួយយ៉ាងពិសេសថ្វាយស្វាមីតតឃើញហើយដូចជាចម្លែកព្រះអង្គសួរម្ចាស់អូនធ្វើបែបនេះបានន័យថាម៉េចព្រះនាងឈីជៀងក៏មានព្រះសវណ្ណីទូព្រះបង្គំនឹងថាព្រះអង្គត្រូវមានបំណងយាងចេញទៅទីឆ្ងាយទើបរៀបចំពិធីនេះថ្វាយព្រះអង្គដើម្បីជាការជូនបំណងឬព្រះនាងមានព្រះសវណ្ណីបែបនេះព្រះអង្គចង់អើទៅជាស្រឡាំងកាំងហើយមានបន្ទូលសួរបន្តបងធ្លាប់ប្រាប់អូនពីកាលណាជីវិតមនុស្សមានតែប្រមាណ10ឆ្នាំប៉ុណ្ណោះបើអាចរស់បានក៏រស់ទៅចាំបាច់អីតែចង់ទៅនេះតែចង់ទៅនោះធ្វើអីក៏ប៉ុន្តែមន្ត្រីដែលហៅហមតាមព្រះអង្គដាច់ខាតត្រូវតែទៅតាមព្រះអង្គមិនយាងទៅតាមពួកគេទេឬអសោសរាព្រះភ័ក្រដកជាប់កំហឹងតិចតិចងើយសម្លឹងមើលមេឃភ្លឹកប្រកាយមិនចេញវិចារមួយសន្ទុះព្រះនាងសាច់ញញឹមសួរព្រះអង្គពិតជាមិនដាច់ចិត្តទៅចោលមិនក៏ហក់ទូព្រះមង្គមនាងខ្ញុំមែនឬអ្នកណាផលព្រះមហេសីកូនប្រុសដើមទ្រង់5ហាត់ថាមិនទៅគឺមិនទៅហើយចង់យកកំបិតមកភ្ជង់ជាប់បំពង់កក៏មិនទៅដែរព្រះរាជបុត្រមានបន្ទូលបណ្ដើរវាដៃបណ្ដើរហាក់ចង់បង្ហាញឲ្យឃើញនៅទូអង្គជាកូនប្រុសដើមទ្រង់5ហាត់ម៉ាត់ណាគឺម៉ាត់ណឹងអាយ៉ាប្តីសម្លាញ់ខ្ញុំមែនតែនហើយតើណោះមានព្រះសវណ្ណីបណ្ដើរសាច់បណ្ដើរហើយក៏ផ្ដួលខ្លួនទៅក្នុងទ្រូងរបស់ព្រះអង្គបញ្ចេញរឹកពីម្នាក់ម្នាក់តាមពិតអូមានបំណងសាសលបងចិត្តបងតែប៉ុណ្ណោះអ្នកណាទៅដែលដាច់ចិត្តឲ្យប្តីបាយពីខ្លួននោះពួកតាកញ្ចាស់អស់នោះក៏ចង់ដែរចេះមានគំនិតចង់បំបាយបំបាក់ប្តីប្រពន្ធគេទៅកើតប្រាប់ព្រះអង្គទៅចង់មហូបស្រាមកតុនេះបើព្រះអង្គដាច់ខាត្រូវតែយាងទៅទូព្រះបង្គំពិតជាខត់មិនជាប់ឡើយហើយមហូបនឹងស្រានេះចាត់ទុកជាការជួនដំណើរផ្ទុយទៅវិញបើព្រះអង្គមិនយាងទៅទេមហូបនឹងស្រានេះចាត់ទុកជាការអបអរចំពោះស្នេហាយើងទាំងពីរដែលគ្មានថ្ងៃណានឹងបែកគ្នាអឺយល់ហើយឬនៅពិតជាល្ងងមែនមានព្រះសវណ្ណីបណ្ដាអង្អែតពណ៌ព្រះអង្គថ្នមថ្នមបណ្ដាពិតជារំភើបមែនធ្វើឲ្យអារម្មណ៍របស់ព្រះអង្គអណ្ដែតអណ្ដងស្រវាំងអស់ប្រណិតនេត្រាទាំង4ក៏ប៉ះទង្គិចគ្នាហើយសើចក្អាកក្អាយព្រមគ្នាតែម្ដងភាពល្អកល្អបែបនេះពិតជាគួរឲ្យច្រណែនមែនមួយកែវហើយមួយកែវទៀតព្រះនាងឈីជាងនៅចាំចាក់ស្រាថ្វាយព្រះអង្គមិនឈប់ទីបំផុតព្រះអង្គក៏ស្រវាំងដួលលែងដឹងប្រកាយលៀមនៅព្រះនាងឈីជាងក៏យកភួយដណ្ដប់ឲ្យព្រះអង្គយ៉ាងរស់រន់ហើយឲ្យដំណឹងទៅហ៊ូគួយដែលនៅរងចាំខាងក្រៅជាបន្ទាន់រំពេចនោះហ៊ូគួយនិងខួនសៀងក៏ប្រញាប់ប្រញាល់ចូលមកក្នុងព្រះរាជដំណាក់ចាប់លើក3ព្រះអង្គទាំងភួយយកចេញទៅដាក់ក្នុងរទេះយ៉ាងត្រឹមត្រូវរួចលើករំពាត់វាសេះផាច់កង់រទេះក៏ចាប់ដើមវិលទៅមុខព្រះនាងឈរត្រឹងនៅមុខព្រះរាជដំណាក់លើកដៃក្រវីមួយមួយជាសញ្ញានៃការលាគ្នា
រំពេចនោះបេះដូងរបស់ព្រះនាងហាក់ទទួលអារម្មណ៍ឈឺផ្សាទឹកនេត្រាក៏ស្រាប់តែហូរកាត់ពណ៌ធ្លាក់ទៅលើដីពិតជា1000ស្រណោះ10000អាល័យដែលគ្មានថ្ងៃនឹងអាចបំភ្លេចបាន។